ទស្សនកិច្ចជនជាទីមេត្រីបេក្ខជនប្រធានាធិបតីអាមេរិកមកពីគណៈបកប្រជាធិបតីលោកជូបៃដិនបានជួបប្រធានាធិបតីអាមេរិកបច្ចុប្បន្នលោកដូនណាតរ៉ាំថាអាណត្តិដឹកនាំរបស់លោកគឺជាវត្តមាននៃសាររធិទ្ធពុលនិងដុតភ្លើងកំហឹងពាក់ព័ន្ធនឹងការរឿងអង្គបុរស អ្នកកិច្ចន្រ្តីនាយថាបតីអាមេរិកមកពីគណៈប្រជាធិបតីលោកជូបៃដិនបានចោតប្រកັນប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំថាកំពុងតែញុះញង់ឲ្យមានអំពើហិង្សាបន្ទាប់ពីភាពចលាចលចោតលីលាំជាមួយអំពើហិង្សាបានផ្ទុះឡើងជាថ្មីពាក់ព័ន្ធនឹងការរើសអើងពុជសាសន៍នេះបតាមការចេញផ្សាយដាសារព័ត៌មាន CNA នៅព្រឹកថ្ងៃអင်္ဂါទី1ខែកញ្ញាឆ្នាំ2020លោកបៃដិនធ្វើការកាត់សម្គាល់ខាងលើនេះកំពុងការថ្លែងសារន្តរកថាមួយនៅក្នុងទីក្រុង Facebook នៃរដ្ឋ Pennsylvania នៅថ្ងៃច័ន្ទ សប្តាហ៍នេះមកនៅក្នុងត្បាន់មួយថ្ងៃមົນនឹងលោកដូណាតត្រាំធ្វើដំណើរទៅការទីក្រងខេនណូសាននៃរដ្ឋ Wisconsin ជាទីដែលប៉ាតកម្មតវ៉ាកំពុងតែធ្វើឡើងក្រោយបរះស្បែកខ្មៅម្នាក់ត្រូវបានប៉ូលីសបាញ់ប្រហារនៅក្នុងសន្តរកថាវ័យប្រហារលោកត្រាំដែលឥតសំចិត្តຫມົດលោក Biden ក៏បានចាត់ទុកផងដែរថាអាណត្តិជាប្រធានាធិបតីរបស់លោកត្រាំគឺជាវត្តមាននៃសារធាតុពុលនៅក្នុងសហរដ្ឋអាមេរិកលោក Biden បានគូបញ្ជាក់ដូចនេះថាភ្លើងកំពុងឆាប់ឆេះតែយើងបែរជាមានប្រតិ នាយកថបតីម្នាក់ដែលដុតភ្លើងបន្តំចេះជាងតស៊ូដើម្បីពន្លត់ភ្លើងទៅវិញប្រធាននាយកថបតីបច្ចុប្បន្នគមីសម្បទាប្រាប់យើងទាំងអស់គ្នាពីការប៉ັດអសមត្ថភាពប្រជាមកក្នុងការប៉ັດនឹងអសមត្ថភាពដោះស្រាយបញ្ហាគួរជម្រាបផងដែរថាលោកដូណាត្រាំនឹងត្រូវថ្លែងសារមួយទៅកាន់អ្នកគ្រប់គ្រងនៅក្នុងទីក្រុងខេណូសានៅថ្ងៃអង្គារសប្តាហ៍នេះប៉ុន្តែបើតាមសេតវិមានលោកត្រាំមិនមានគម្រោងជួបជាមួយក្រុមសាច់ញាតិបរិសុទ្ធស្បែកខ្មៅគឺលោកសាកូប៉ាឡេកដែលត្រូវបានប៉ូលីសបញ្ប្រហារនោះតិ